បាទតាក់ទងទៅនឹងស្ត្រីម្នាក់ដែលទើបតែខ្ចីលុយពីធនាគារចំនួន10,000ដុល្លារ10,000រៀលណាចា10,000បាតដែរ10,000ដុល្លាារបាទគាត់ខ្ចីហ្នឹងຕົកធ្វើដើមរកស៊ីធ្វើដើមទៅរកស៊ីតែស្រាប់តែស្លាប់មិនដឹងមូលហេតុបាទឥឡូវហ្នឹងកំពុងតែមិនតន់បានទាំងបង្កើតមុខរបររកស៊ីហោះក៏ស្លាប់បាទស្លាប់មិនដឹងមូលហេតុចាតែឥឡូវហ្នឹងគឺស្ថិតនៅក្នុងសមត្ថកិច្ចកំពុងតែធ្វើកសោមចៃបាទព្រោះឯងដែលសក់សក់ស្លាប់គ្មានមូលហេតុទេបាទអញ្ចឹងខ្ញុំនឹងជម្រាបជូននូវព័ត៌មានលម្អិតតទៅទៅនឹងស្ត្រីម្នាក់ត្រូវបានប្រទះឃើញដីស្លាប់នៅលើពូកក្នុងផ្ទះហើយរបស់របរមួយចំនួនរីប៉ាយសង្ស័យមានគេសម្លាប់ខ្លន់យកលុយកាក់បន្ទាប់ពីកូនកូនរបស់ជនរងគ្រោះបានចេញពីសាលារៀនមកដល់ទើបប្រទះឃើញឆោឡោផ្អើអ្នកជិតខាងហើយសមាជិកបានចុះទៅពិនិត្យដល់កន្លែងកើតហេតុនៅវេលាម៉ោង 11:10 នាទីថ្ងៃទី23ខែវិច្ឆិកាថ្ងៃនេះតែម្ដងតែស្ថិតនៅផ្ទះល្វែងបូរីសន្តិភាព2ភូមិត្រាំដោកសង្កាត់ពងទឹកខណ្ឌដង្កោសាកសពមានឈ្មោះលេងម៉ុងភេទស្រីអាយុ48ឆ្នាំមុខរបរជាមានផ្ទះចំណែកប្តីឈ្មោះហ៊ីកសុកអាយុ34ឆ្នាំបើកបររយន្តដឹកដីមានកូនចំនួន2នាក់ប្រុសម្នាក់ស្រីម្នាក់នៅក្នុងបន្ទប់គ្រួសារតាមប្រភពនៅកន្លែងបានឲ្យដឹងថាមុនកើតហេតុបន្ទាប់ពីកូនកូនរបស់ជនរងគ្រោះវិលពីសាលារៀនវិញមកដល់ផ្ទះរួញទ្វារចូលស្រាប់តែប្រទះឃើញម្ដាយដេកស្ដុកគាត់ស្រែកយំហៅឲ្យអ្នកជិតខាងមកមើលទើបដឹងថាដេកស្លាប់ហើយរបស់របរមួយចំនួនរាយប៉ាយពេញផ្ទះរួចទើបទូរស័ព្ទប្រាប់ទៅប្ដីរបស់ស្ត្រីរងគ្រោះឲ្យបាទដាក់គាត់ចេញទៅធ្វើការដឹកដីគេហ្នឹងបាទឲ្យមកត្រឡប់មកត្រឡប់មកផ្ទះវិញជាបញ្ញត្តិបាទតាមអ្នកជិតខាងបានដឹងថាគ្រួសារខាងលើកាលពីព្រឹកថ្ងៃទី23នេះប្ដីរបស់ជនរងគ្រោះបានទៅធ្វើការបើករថយន្តដឹកដីបាទចេញទៅបាត់ពីព្រលឹមហើយកូនកូនពីរនាក់ក៏ចេញទៅសាលារៀនដែរសល់តែស្ត្រីរងគ្រោះនៅផ្ទះម្នាក់ឯងហើយមុនកើតហេតុនោះគេឃើញមានបុរសម្នាក់បានចូលទៅជជែកលេងជាមួយស្ត្រីរងគ្រោះតែមិនបានដឹងថាជាអ្នកណាឬសាច់ញាតិហើយក៏ចេញទៅវិញបាត់រហូតដល់កូនកូនរបស់ជនរងគ្រោះមកពីសាលារៀនវិញទើបប្រទះឃើញម្ដាយដេកស្លាប់មកក៏ឲ្យឆោឡោតែម្ដងនឹងរាយការណ៍ប្រាប់សមត្ថកិច្ចចុះមកពិនិត្យមើលតាមរបបតាមការដឹងពីប្ដីគាត់បានប្រាប់ឲ្យដឹងថាប្រពន្ធខ្លួនទើបតែខ្ចីលុយគេ10,000ដុល្លារកាលពីថ្ងៃទី3ខែបាទកាលពី3ថ្ងៃមុនចឹងមានត្រូវថ្ងៃទី20ថ្ងៃច័ន្ទចា៎ដើម្បីយកមកធ្វើដើមទុករកស៊ីហើយទើបតែចំណាយអស់1,000ដុល្លារប៉ុណ្ណោះដូច្នេះមិនដឹងថាប្រពន្ធគាត់ហ្នឹងស្លាប់ហ្នឹងអាចពាក់ព័ន្ធករណីប្លន់យកលុយ9,000ដុល្លារឬក៏យ៉ាងណានោះទេនៅកន្លែងកើតហេតុមតិលើកឡើងផ្សេងៗគ្នាអ្នកខ្លះសន្និដ្ឋានថាជាករណីប្លន់សម្រាប់យកលុយ9,000ដុល្លារព្រោះនៅលើខ្លួនជនរងគ្រោះមានស្លាកស្នាមមានឈាមនឹងរបស់របរក្នុងផ្ទះរបតបាយខុសពីប្រក្រតីតែមតិខ្លះថាស្លាប់ដោយសារជំងឺខ្យល់កោឯងមកឈ្ងល់មតិខ្លះថាស្លាប់ដោយសារជំងឺខ្យល់កោនេះបើស្លាប់មានឈាមអីដោយសារខ្យល់កោទៀតចាបាទទោះជាយ៉ាងណាក្តីករណីខាងលើសមត្ថកិច្ចមិនទាន់កំណត់ដល់ឡើយថាជារឿងអ្វីឲ្យប្រកាសរោគចាំសមត្ថកិច្ចជំនាញចូលមកពិនិត្យធ្វើកសោមចៃជាមុនសិនបាទរឿងនេះបើភិកច្រើនបើតាមឲ្យដឹងណាការសន្និដ្ឋានវិចារណ៍គឺករណីប្លន់សម្លាប់ចា៎បាទសំប្លន់សម្លាប់ព្រោះមានឈាមមានន័យហើយនៅរបស់របស់រីបាយបាទតែមតិមួយចំនួនគាត់អត់ជឿថាប្រហែលជាក្អួតឈាមខ្យល់កោស្លាប់អីចឹងទៅបាទតែនេះយូរយ៉ាងណាជាការលើកឡើងរបស់មតិរបស់ប្រមុខជាបរិវត្តម្នាក់ម្នាក់មិនអាចដូចគ្នាទាំងអស់ទេបាទបើមិនមានសុខក៏មិនមានខ្មៅបើមិនមានអាក្រក់ក៏មិនមានល្អចឹងដែរគាត់ថាគាត់ជាយល់ឃើញថាមកពីចេះមកពីចុះទៅតែចង់ដឹងឲ្យច្បាស់តើតាមមន្ត្រីជំនាញគាត់ធ្វើកសោមចៃដើម្បីដឹងជាក់លាក់ថាជាករណីអ្វីប៉ុន្តែបើយើងត្រឡប់ទៅលើសាច់រឿងនេះយើងចូលរួមសកស្ដាចំពោះស្ត្រីរងគ្រោះបាទមានន័យថាបើតានឹងគាត់ទើបតែខ្ចីលុយ10,000ដុល្លារអញ្ចឹងប្រហែលជាគាត់ប្រងអូស៊ីដើមទុនធំដល់10,000ដុល្លារសញ្ញាចា៎បាទតើបើដឹងប្តីរបស់គាត់តែឥឡូវហ្នឹងគាត់ស្លាប់បាត់ហើយអញ្ចឹងទូមទុកធំគឺប្តីបាទអញ្ចឹងគាត់ជាអ្នកទទួលបន្ទុកគឺយើងពិបាកដែរបាទគាត់ថារឿងនេះយើងប្រយ័ត្នប្រយែងដែរបងប្អូនជាប្រវត្តិជាផ្សេងគឺការខ្ចីលុយហ្នឹង
កុំឲ្យមានការបែកធ្លាយកុំឲ្យមានការដឹងឮចាំគេកាលណាដឹងឮចឹងបើមនុស្សមួយចំនួនហ្នឹងវាអក្រក់គឺយើងតែដឹងឲ្យមនុស្សគ្មានណាមួយថាល្អទាំងអស់ហ្នឹងបាទជាពិសេសគឺថារាល់ថ្ងៃហ្នឹងយើងដឹងស្រាប់ឲ្យមិនមែនថាមានមនុស្សល្អទាំងអស់តែមានចោលមនុស្សអក្រក់មនុស្សខូចចឹងទៅហើយថាដើម្បីលោកលួនចង់បានលុយទ្រព្យសម្បត្តិគេលៀនហ៊ានឆក់ហ៊ានប្រន់ហ៊ានសម្លាប់មនុស្សចឹងទៅចាបាទហើយបើសាច់រឿងនេះមកបើតាមឲ្យដឹងពីជាបរិវត្តអ្នកចិត្តខាងគឺថាមើលមុនកើតហេតុហ្នឹងឃើញមានបរិវត្តម្នាក់ហ្នឹងបានចូលទៅលេងចាអញ្ចឹងយើងអាចកំណត់មុខសញ្ញាបាន 10% របស់សមត្ថកិច្ចអញ្ចឹងអាចតាមដានបានថាធម្មតា 10,000 មនុស្សផ្លែងមុខអាចចូលទៅលេងបានទេចាអញ្ចឹងលុះត្រាតែអ្នកស្គាល់អ្នកចិត្តដិតអ្នកចិត្តដិតឬក៏សាច់ញាតិចាបាទសាច់ញាតិហ្នឹងមានតាបងប្អូនផ្កាយបងប្អូនចិត្តដូនមួយសាច់ឆ្ងាយយើងទៅបាទនេះគឺជាមុខសញ្ញាមួយអញ្ចឹងអាចជាការជាការបង្ហាញផ្លូវមួយរបស់សមត្ថកិច្ចអាចស្រាវជ្រាវធ្វើការស្រាវជ្រាវទៅលើផលភាពបាទចំណែកចំណុចទី2បាទទៅលើករណីនេះយើងអាចដឹងបានថាគឺសឹងតែ 80% ឡើងហើយដល់អាចករណីប្លន់សម្លាប់បាទករណីប្លន់សម្លាប់អញ្ចឹងកញ្ញាយល់យ៉ាងម៉េចលើករណីនេះញៀងខ្ញុំក៏មិនដឹងច្បាស់ណាស់មិនដឹងច្បាស់ណាស់ដោយសារយើងមិនអាចចាមិនអាចបានទេនេះគ្រាន់តែជាការសន្និដ្ឋានមួយគឺមើលទៅលើតារបស់របរចាស្ថានភាពរបស់គាត់ហ្នឹងគឺមិនមែនដូចជាមិនមែនខ្យល់កោឬក៏ដាក់ដួលអីអញ្ចឹងណាលោកស្រុនចាប្រហែលជាករណីប្លន់សម្រាប់ច្រើនជាងនេះការយល់ឃើញចានេះគ្រាន់តែជាការយល់ឃើញចាទូយ៉ាងណាគាត់ស្អាតទៅលើសមត្ថកិច្ចជំនាញគាត់កំណត់មើលបាទហើយមួយទៀតជាបរិសុទ្ធជាប្តីរបស់ស្ត្រីរបស់គ្រួសារគាត់អាចទូតពិនិត្យមើលថាតើទឹកលុយរបស់គាត់ដាក់សល់$9,000ហ្នឹងបាត់អត់បើសិនជាបាត់គឺវាអាចប្រកាសទាំងស្រុងតែបើមិនបាត់ទេវាអាចជាការបែងចែកផ្សេងទៀតនៃថាវាអាចជាមួយបាទគំនុំឬក៏មួយទៀតអាចជាថាការគម្រាមសម្រាប់ដោយសារតែស្ត្រីរបស់គ្រួសារគាត់មិនប្រាប់ក៏ទីតាំងលាក់លុយអីចឹងណាចឹងរហូតដល់ករណីសម្លាប់បើសិនជាមិនសម្លាប់អាចបែកការអញ្ចឹងទៅព្រោះធម្មតាតាករណីដល់ហ៊ានគម្រាមហ៊ានសម្លាប់ដល់ថ្នាក់នេះហើយប្រហែលជាគាត់មិនទុកបាទគាត់បំបត្តិផុសតាចាបាទនេះគឺជាក្តីបារម្ភមួយមកជាបរិវត្តមេត្តាប្រំប្រយ័ត្នបាទព្រោះបច្ចុប្បន្ននេះពិបាកវាក់ទុកចិត្តសំបីតាអំសុំថ្ងៃហ្នឹងស្ត្រីម្នាក់ទៅចរចាឡានគេនៅហាងលក់ឡានចរចាត្រូវហើយដល់ពេលយកលុយមកទូទាត់នៅធនាគារស៊ីដាមិនទាន់បានមកទូទាត់ផងត្រូវក្រុមចៅនឹងដឹងមុខសញ្ញាថាអ៊ីនឹងគាត់មកទិញឡានចុះគាត់ដឹងថាលុយមិនតិចទេបាទឆក់ប្រាសកម្មភាពគម្រោងឆក់បានសម្រេចចំនួន $20,000ក្នុងរបបចាគាត់ដូចដឹងមុខសញ្ញាចាហើយក្រុមទាំងនេះពីចាគាត់មិនទៅណាឆ្ងាយកន្លែងមុខធនាគារកន្លែងលក់ហាងលក់ឡានលក់ម៉ូតូឬក៏កន្លែងលក់គ្រឿងអលង្ការមុខ ATM គឺសូមឲ្យបងប្អូនជាប្រយ័ត្នប្រយែងប្រយែងបាទហើយបើយើងត្រឡប់ទៅនឹងរឿងនេះយើងមិនដឹងយ៉ាងណាទេរងចាំការអាប់ដេតពីខាងសមត្ថកិច្ចជំនាញបាទថាតើករណីនេះវាយ៉ាងណាបាទគាត់ថាពីចាណាតិពីចាណាគឺករណីប្រន់សម្រាប់បាទអរគុណចូលរឿងបន្តតែម្ដងកញ្ញា